Bà chúng riêng số bà chúc ní tiết hai chỉ mùi Suchit Learning. Bà ngày này Suchit Learning nâng bằng hai phút mai bằng phone MP ca convert video MP4 ôi tôi chỉ MP3 để phút mai bằng phone trong bàn tay xâm lên. Bà chân muốn nâng tụi mơ phút mai bằng phone này tụi tay nâng view còi còi tụi tay nâng tu sna video trong còi còi complete click subscribeនៅ video របស់ខ្ញុំដើម្បីទទួលបាននៅ video ថ្មីៗបន្ថែមទៀតនៅពេលខាងមុខបាទបើសិនជាពុកម៉ែបងប្អូនចង់មើល video ផ្សេងៗទៀតជាច្រើនពុកម៉ែបងប្អូនគ្រាន់តែចូលនៅក្នុង link description ពុកម៉ែបងប្អូននឹងឃើញ link ជាច្រើនដែលខ្ញុំដាក់នៅខាងក្រោម video បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីការ convert video ឲ្យទៅជា MP3 បាទដើម្បីពុកម៉ែបងប្អូនអាចយកប្រើប្រាស់បានដើម្បី convert MP4 ទៅជា MP3 យើងត្រូវធ្វើដូចនេះតោះយើងទៅមើលទាំងអស់គ្នាបាទបាទអ្នកនរគ្នាឥឡូវនេះយើងចូលមកដល់ក្នុង computer បាទដើម្បី convert video ឲ្យទៅជា MP3 បាទទី1ពុកម៉ែបងប្អូនគ្រាន់តែទៅឡើងកម្មវិធីមួយដែលកម្មវិធីនោះគឺសម្រាប់ចាក់បទចម្រៀងឬក៏ចាក់ MP3 ជាដើមអ្នកនរគ្នានេះកម្មវិធីដែលមានឈ្មោះថា LVC Media Player បាទកម្មវិធីមួយហ្នឹងបាទកម្មវិធីមួយហ្នឹងដើម្បីបានពុកម៉ែបងប្អូនអាចចូលទៅក្នុង link description ខាងក្រោម video របស់ខ្ញុំដាក់ link ឲ្យពុកម៉ែបងប្អូនចូលទៅ download បានបាទពុកម៉ែបងប្អូនអាចចូលទៅ download ទៅបាទដោយ link ដែលខ្ញុំដាក់នៅខាងក្រោម video បាទអញ្ចឹងនេះខ្ញុំចូលទៅពេលពុកម៉ែបងប្អូនចូលទៅកាន់ link ហ្នឹងទៅវា load មកបែបនេះបាទ load មកបែបនេះគឺជា link official របស់ VLC Media Player តែម្ដងបាទចុច link នៅក្រោម video របស់ខ្ញុំទៅអ្នកនរគ្នានឹង load មកដល់កន្លែងនេះពេល load មកដល់កន្លែងនេះពុកម៉ែបងប្អូនមកមើលនេះកន្លែងនេះ download VLC ពុកម៉ែបងប្អូនចុចកន្លែងសញ្ញាព្រួយនេះមកមាន64 bit មាន Windows មាន macOS អីជាដើមបាទពុកម៉ែបងប្អូនចុចយកមួយណា download មួយនឹងទៅបាទសម្រាប់ Windows គឺយក Windows 64 bit នេះមកបាទនេះគឺរបៀប download ហើយបន្ទាប់ពី download ហើយពុកម៉ែបងប្អូនធ្វើការទៅឡើងតាម step វានឹងទៅបាទតាម step វានឹងទៅបាទវាអត់អីទេបាទវាអត់មានអីវា free ទេបាទកម្មវិធីនេះគឺ free ទេបាទយើងអត់នៅ crack អត់នៅអីទេបាទអញ្ចឹងពុកម៉ែបងប្អូនដើម្បីចូលមកកន្លែងហ្នឹងបានពុកម៉ែបងប្អូនចូលចុចទៅលើ link description link ដែលខ្ញុំដាក់នៅខាងក្រោម video បាទឥឡូវខ្ញុំបង្ហាញពុកម៉ែបងប្អូនអំពីរបៀប convert video ឲ្យទៅជា MP3 បកជាខ្មែរថារបៀបបំលែង video ឲ្យទៅជា MP3 ពុកម៉ែបងប្អូនអរគ្នាបាទឥឡូវខ្ញុំមាន video មួយនៅនេះបាទឥឡូវខ្ញុំបើកបំលែងវាលឺតិចមកបងប្អូនកន្លម៉ែបងប្អូនអត់លឺបាទឥឡូវខ្ញុំចូលមកមើល video របស់យើងបាទនេះ video របស់យើងបាទជា video របស់ខ្ញុំបាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងបង្ហាញអ្នកនរគ្នាអំពីការ save ឯកសារ Microsoft Word ហើយនឹងការ save ឯកសារ Microsoft Word ទៅជា PDF បាទនេះគឺជា video ដែលខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនអរគ្នាអំពីរបៀប convert នៅ video មួយនេះឲ្យទៅជា MP3 អានេះគេហៅ MP4 អ្នកនរគ្នាគេហៅ video បាទដល់ពេលដែលយើង convert ទៅឲ្យវាទៅជាសំឡេងបាទឲ្យវាទៅជាសំឡេងអត់មានរូបទេបាទមានតែសំឡេងទេបាទអញ្ចឹងដើម្បី convert អានឹងបានយើងត្រូវធ្វើដូចដេចអ្នកនរគ្នាបាទខ្ញុំបានប្រាប់អ្នកនរគ្នាហើយអ្នកនរគ្នាចូល link ខ្ញុំហើយ download មកដំឡើង LVC អ្នកនរគ្នាដំឡើង VLC Media Player នេះមកបាទឥឡូវខ្ញុំបើកកណ្ដឹងមកពេលពុកម៉ែបងប្អូនទៅឡើងហើយពុកម៉ែបងប្អូនបើកមកបាទម៉ែបងប្អូនបើកមកវាមានលក្ខណៈដូចនេះបាទVLC Media Player ហ្នឹងគឺជាកម្មវិធីសម្រាប់ចាក់វីដេអូឬក៏ MP3 ហ្នឹងហើយអ្នកនរគ្នាបាទប៉ុន្តែវីដេអូយើងថ្ងៃនេះចង់បង្ហាញពុកម៉ែបងប្អូនអំពីការ convert វីដេអូយកតែសំឡេងទេបាទយកតែ MP3 ទេបាទយើងអត់យកវីដេអូទេបាទអញ្ចឹងដើម្បី convert បានពុកម៉ែបងប្អូនអាចចូលទៅកាន់ពុកម៉ែបងប្អូនបើកកម្មវិធីនឹងមកបាទបន្ទាប់មកពុកម៉ែបងប្អូនចូលទៅកាន់ media នេះពាក្យ media នេះពុកម៉ែបងប្អូនចុចលើពាក្យ media នឹងមកបាទឃើញអត់ពុកម៉ែបងប្អូនចុចពាក្យ media បន្ទាប់មកពុកម៉ែបងប្អូនយកមកយើងកិលទៅក្រោមពុកម៉ែបងប្អូនឃើញថា convert ហ្នឹងបកថាបំលែង /save convert ឬក៏ save ឬក៏ពុកម៉ែបងប្អូនបើកកម្មវិធីហ្នឹងពុកម៉ែបងប្អូនអាចចុច shortcut control អក្សរ O បាទពុកម៉ែបងប្អូនចុចលើ keyboard យើងមក control អក្សរ O ក៏វាចេញកន្លែង convert /save នឹងដូចគ្នាបាទឥឡូវខ្ញុំចុចលើនឹងមកពុកម៉ែបងប្អូនបាទដើម្បី convert video របស់យើងទៅជា MP
MP3 យើងចុចលើនឹងមកបាទនៅពេលយើងចុចកន្លែង convert នឹងមកអ្នកនរគ្នាឃើញហើយបាទអញ្ចឹងមុនដំបូងគឺនៅកន្លែង file នេះឯងបាទយើងចូល tab file កុំចូល tab អីផ្សេងបាទ tab នេះយើងចូល tab file នេះបាទចូល tab file នឹងហើយយើងឃើញនេះកន្លែងនេះមាន bottom មួយមានគេដាក់សញ្ញាបូកឲ្យ add ហ្នឹងគឺគេឲ្យយើង add នៅវីដេអូរបស់យើងបាទដែលគោលបំណង convert វាទៅជា MP3 ហ្នឹងបាទជាសំឡេងហ្នឹងបាទអញ្ចឹងយើង add មកយើងចុចកន្លែង bottom add បាទយើងចុច add បន្ទាប់ពីចុច add ហើយយើងត្រូវទៅរកវីដេអូរបស់យើងឥឡូវវីដេអូមិញខ្ញុំទុកនៅលើ desktop បាទខ្ញុំចុចទៅលើ desktop បានឃើញវីដេអូហើយខ្ញុំចុចលើវាមកបន្ទាប់មកយើងចុច open ចុចលើវីដេអូហ្នឹងហើយចុច open ខាងក្រោមនេះបាទចុចមកយើងបាន add location នៃការ convert file MP3 យើងហើយបាទយើងត្រូវចុចពាក្យថា convert and save បាទយើងចុចពាក្យហ្នឹងមកបាទយើងចុចលើហ្នឹងមកបាទបន្ទាប់ពីយើង add ហើយបាទពុកម៉ែបងប្អូនបើសិនជាលឿនពេកពុកម៉ែបងប្អូនសារមើលភាសាទៀតអត់អីទេវីដេអូអាចសារចុះសារឡើងបាទអញ្ចឹងពុកម៉ែបងប្អូនចុចពាក្យថា convert មកបាទបន្ទាប់ពីចុច convert វានឹងឡើងផ្ទាំងមួយទៀតគេហៅថា convert អញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងត្រូវបំលែងវាបាទពុកម៉ែបងប្អូនកន្លពុកម៉ែបងប្អូនបើកមកកន្លែងនឹងឃើញបែបនេះពុកម៉ែបងប្អូនបើកមកឃើញអញ្ចឹងពុកម៉ែបងប្អូននេះកន្លែងនេះធម្មតាយើងអត់ប៉ះពាល់ទេខាងលើនេះក៏អត់ប៉ះពាល់ដែរប៉ុន្តែកន្លែង profile ហ្នឹងបើពុកម៉ែបងប្អូនបើកមកឃើញបែបនេះ MP4 H.264 នេះគឺស្មើនឹងវីដេអូដដែលទេបាទអញ្ចឹងកន្លែងហ្នឹងពុកម៉ែបងប្អូនត្រូវចុចដូរវាទៅជា MP3 អញ្ចឹងពុកម៉ែបងប្អូនចុចកន្លែងសញ្ញាព្រួយតូចនេះសញ្ញាព្រួយតូចហ្នឹងចុចមកវាតម្លាក់បែបនេះអញ្ចឹងពុកម៉ែបងប្អូនស្គាល់ទៅខំមកពាក្យថា audio MP3 នេះឃើញអត់អញ្ចឹងពេលហ្នឹងពុកម៉ែបងប្អូនចុចលើ audio MP3 ហ្នឹងមកជាការស្រេចបន្ទាប់មកពុកម៉ែបងប្អូនទៅត្រូវជ្រើសរើសទីតាំង destination ទៅរកកន្លែងដាក់ទីតាំងវានៃ MP3 ហ្នឹងអញ្ចឹងខ្ញុំនឹងដាក់នៅលើ desktop ដដែលខ្ញុំចុចលើ browse ហ្នឹងមកបាទខ្ញុំដាក់នៅលើ desktop ហ្នឹងដដែលបាទហើយខ្ញុំដូរចំណងជើងឲ្យផ្លាយពីនោះតិចទៅខ្ញុំដាក់ how to convert មួយចឹងទៅបន្ទាប់មកខ្ញុំចុច save បន្ទាប់ពីចុច save ហើយកន្លែងនេះយើងយក MP3 ហើយកន្លែងនេះយើងដាក់ឈ្មោះហើយយើងរើសទីតាំងហើយយើងដឹងថាទីតាំងនៅកន្លែងណារួចហើយបន្ទាប់មកយើងចុច start បាទចុច start ខាងក្រោមមកពេលនេះវាចាប់ផ្ដើម convert ទៅនេះពេល convert ចប់វីដេអូយើងនឹងក្លាយទៅជា MP3 ចាំតិចមកបាទ11នាទីវីដេអូកាលណាកាន់តែវែង convert កាន់តែយូរបាទកន្លែងហ្នឹងយើងចាំឲ្យវាពេញគឺបាទពេញហើយបាទពេញដើម្បីយើងទៅមើលយើងបិទវាចោលមកបាទបិទកម្មវិធីនឹងចោលមកបាទយើងមើលមកនេះយើងបាន MP3 មួយដែលដាក់ថា how to convert 1អញ្ចឹងខ្ញុំទៅ save មិញហើយខ្ញុំដាក់នៅលើ desktop អញ្ចឹងដើម្បីបើកវាបានយើងបើកវាមើលមកបាទជំរាបសួរពុកម៉ែបងប្អូនយើងមើលទៀតហើយជាមួយខ្ញុំអត់មានវីដេអូទេ file ហ្នឹងគឺជា file MP3 នេះហើយអ្នកនរគ្នា file MP3 នៅខាងលើនេះដូចគ្នាខាងក្រោមនេះដូចគ្នា server បាទអញ្ចឹងនេះគឺជារបៀប convert ទៅជាបាទវាពិតបាទហ្នឹងហើយគឺជារបៀប convert វីដេអូឲ្យទៅជា MP3 បាទមុនវងវាជាវីដេអូណាបាទឥឡូវខ្ញុំ convert វាទៅជា MP3 ហើយយកតែសំឡេងទេបាទយ៉ាងមិនឆាប់ពុកម៉ែបងប្អូនអំពីការ convert វីដេអូទៅជា MP3 បាទនេះគឺជាវិធីដ៏ល្អមួយដែលពុកម៉ែបងប្អូនគ្រាន់តែ download តាម link នេះខ្ញុំដាក់ក្រោមវីដេអូទៅឡើង VLC player media មួយមកបន្ទាប់មកយើងធ្វើការ convert វីដេអូទៅជា MP3 បានបាទខ្ញុំសង្ឃឹមថាវីដេអូនេះមានប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនគ្នាបាទជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា